ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំគឹមរចនាជ្រូកងរៀនគណិតវិទ្យានៅសាលាបង្វឹក Startup Community សាខាទី2សាខាផ្សោតដំកៅតើឥឡូវយើងមកបន្តមករៀន Victor ក្នុងលំហយើងទៀតលើកមុនយើងបានរៀន2 Victor 2ផលគុណខ្វែង Victor ហើយយើងនឹងស្រាប់ហើយថាផលគុណខ្វែង Victor គឺមានសារៈសំខាន់ណាអាចយកទៅប្រើក្នុងការអសេសសម័យការប្លង់ការកែអនេបតៃកឡាត្រីកោណមាត្រតៃកឡាបលៃលូក្រាមអីចឹងទៅតើឥឡូវយើងមករៀនអំពីការសេសម័យការប្លង់នេះដើម្បីសេសម័យការប្លង់បានគឺយើងត្រូវដឹងឲ្យគេខ្លះដឹងពីចំណុចកាត់ជាមួយនឹង vector normal vector normal មានន័យថាម៉េចពាក្យថា normal មានន័យថាកែង vector normal គឺជា vector ដែលកែងជាមួយនឹងប្លង់ខ្លួនឯងឥឡូវឧទាហរណ៍ជាក់ស្ដែងថាប្លង់ផ្ទៃក្តារខៀនចេះចុះ vector normal គឺជា vector ដែលកែងមួយប្លង់ខ្លួនឯងគឺដូចដៃនេះចឹងឧបមាថានេះអានេះដៃឧបមាថាកែងណាមរៀបដៃនេះកែងជាមួយនឹងប្លង់ក្តារខៀនអញ្ចឹងមានន័យថាអាមរៀបដៃយើងហ្នឹងគឺជា vector normal របស់ប្លង់ក្តារខៀនហ្នឹងឯងឲ្យតែកែងឥឡូវឧបមាថាដៃនេះចុះដៃនេះគឺជាផ្ទៃថាប្លង់ដៃមួយចុះអញ្ចឹងនេះដៃនេះដែលកែងជាមួយហ្នឹងដៃហ្នឹងគឺគេហៅថា vector normal ឯងនេះកែងជាមួយហ្នឹងយកហ្វឺតចុះស្រួលមកថាដៃបាក់នេះហ្វឺតណាកែងជាមួយនឹងប្លង់ក្តារខៀនគឺអញ្ចឹងហ្វឺតហ្នឹងគឺជា vector normal របស់ប្លង់ក្តារខៀនឯងអញ្ចឹងមានន័យថាអញ្ចឹងណា vector normal គឺជា vector ដែលកែងជាមួយនឹងប្លង់ខ្លួនឯងឲ្យតែ vector ដែលកែងមួយប្លង់មិនចាក់ខ្លួនឯងទេឲ្យតែ vector ដែលកែងមួយប្លង់គេហៅថា vector normal ឯង vector ប្រប៉ុណ្ណឹងឬក៏អានេះបងលុបនេះក៏កែងជាមួយនឹងក្តារខៀនដែរអញ្ចឹងថាជា vector normal របស់ក្តារខៀនដែរតាអញ្ចឹងនេះរូបមន្តវាទូទៅមួយទេស្រួលប្លង់ប៉ែអញ្ចឹងa កតា x ដក x 0បូក b កតា y ដក y 0បូក c កតា z ដក z 0នេះមាញ់ a នេះគឺមានកូណេ x 0 y 0ជាមួយនឹង z 0វិតណមកមានកូណេ a b c អញ្ចឹង a កតា x ដក x 0បូក b កតា y ដក y 0បូក c កតា z ដក z 0ក្នុងករណីនេះគឺគេប្រើចំណុចកាត់ជាមួយនឹងវិតណមកស្រាប់គាត់ទៅចំនួនតម្លៃនេះគឺចាញ់ចំឡោយហ្មងឥឡូវយើងមកឧទាហរណ៍ទាំងអស់គ្នារកសម័យការប្លង់ប៉េដែលកាត់តាមចំណុច A មានកូណេ2ដក1 3នឹងមាន vector normal vector n ស្មើនឹង3 6 2តោះឥឡូវយើងសេះសម័យការប្លង់ទាំងអស់គ្នាតោះឥឡូវសេះសម័យការប្លង់គឺយើងសេះរូបមន្តទូទៅសិននេះរូបមន្ត standard របស់សម័យការប្លង់តែអញ្ចឹងទៅសេះតិចមកឥឡូវរៀងគូនេះតិចមកតោះប្លង់ប៉េ A កតា x ដក x 0បូក b កតា y ដក y 0បូក c កតា z ដក z 0ស្មើ0តាអញ្ចឹង a b c នេះគឺជាកូណេរបស់ vector normal x 0 y 0 z 0គឺជាកូណេរបស់ចំណុចកាត់ a នេះព្រោះវាកាត់តាមចំណុច a អញ្ចឹង a ហ្នឹងគឺជាចំណុចកាត់នេះមានកូណេ2ដក1 3a b c x 0 y 0 z 0អញ្ចឹងចំនួនតម្លៃលេខទៅគឺចាញ់ចំឡោយហើយតោះអញ្ចឹងដាក់មក a មិន3អញ្ចឹងប្លង់ p យើងសេតតទៀតមក3កតា x 0យើងមិន2អញ្ចឹង x ដក2បូកជាមួយនឹង b យើង6កតា y 0យើងមិនដក1អញ្ចឹង y ដក y 0 y 0យើងដក1ហើយដកប៉ះដកចេញបូកអញ្ចឹងទៅជាបូក1តទៀតបូកជាមួយនឹងសេយ៉ាង2ដាក់2មកកតា z ដក z 0 z 0គឺ3អញ្ចឹង z ដក3ស្មើ0តទៀតយើងគ្រាន់តែគុណពលាតឲ្យបូកដកទៅហើយឲ្យចេញចំណុចបានប្លង់ពេមួយហើយតោះអញ្ចឹងតទៀតមក 3x
ដក6បូក6អ៊ីការ៉ាត់បូក6បូក2ហ្សាត់ដក6ស្មើ0អីយ៉ាស្មើ0តាឥឡូវណាខ្លះលេខណាខ្លះបូកដកបានអញ្ចឹង 3x បូក6អ៊ីការ៉ាត់បូក2ហ្សាត់យើងសេះចិត្តគ្នាមកនេះ6នេះដក6នេះអស់អញ្ចឹងមកសល់ដក6អញ្ចឹងប្លង់ពេលយើងមានរៀងមិន 3x បូក6អ៊ីការ៉ាត់បូក2ហ្សាត់មាញ6នេះដក6អស់អញ្ចឹងសល់ដក6នេះមកទួយស្មើ0ហើយហើយបាត់អត់អត់ប្រវាក់ច្រើនទេប៉ុន្តែក្នុងករណីនេះគឺគេប្រាប់ចំណុចកាត់ជាមួយនឹងវិតណូម៉ាស្រាប់ស្រាប់ក្នុងប្រឡងភីច្រើនគេប្រាប់ថងថងអញ្ចឹងឯងចូលយើងរកសម័យកាប់ខ្លង ABC ពាក្យថា ABC អាមាត់គឺគេឲ្យតែចំណុចគេឲ្យថាគេមានចំណុច ABC រកសម័យកាប់ប្លង់ ABC អញ្ចឹងប្រឡងភីច្រើនគេចាញ់ប៉ុណ្ណឹងអញ្ចឹងយើងត្រូវចេះរកវិតណូម៉ាល់ដែលខ្លួនឯងរកតាមរបៀបណាហើយយើងត្រូវដឹងចំណុចកាត់របស់វាដើម្បីសេសម័យកាប់ប្លង់បានយើងត្រូវដឹងចំណុចកាត់ជាមួយនឹងវិតណូម៉ាល់គឺរួចហើយតែប៉ុណ្ណឹងលែងប្រវាក់ច្រើនហើយអញ្ចឹងវិញអោក្រោយយើងនឹងនិយាយអំពីរកសម័យកាប់ប្លង់ ABC អានេះគឺរូបមន្តថងៗសិនតែប៉ិតនៅតែប្រើរូបមន្តនេះតដែលប៉ុន្តែសំខាន់ដឹងចំណុចកាត់ជាមួយនឹងវិតណូម៉ាល់តោះអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតតើតើជួយនឹងការបង្វឹកបងប្អូនដែលមានចំណាប់អារម្មណ៍ហីអាចមកប្រញាប់មកធ្វើតេស្តហើយប្រញាប់ចូលរៀនពួករៀនត្រូវការពេលវេលាអញ្ចឹងយើងកុំបដោយកុំបដោយឆាប់ចូលរៀនទាំងអស់គ្នាអញ្ចឹងតើចូលរៀនលឿនគឺចេះលឿនហើយហើយនៅពេលដែលចេះលឿនទៅគឺយើងត្រៀមខ្លួនបានល្អសម្រាប់ការប្រឡងមកដប់តោះអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា